បាទជំរាបសួរបងប្អូនឥឡូវខ្ញុំមកថតណាថតគណនីដែលឆ្លងកាត់ព្រឹត្តិការណ៍ថ្ងៃទី21ណាថ្ងៃទី21អ្នកទិញលក់មាសសូម្បីតែអ្នកនៅស្រុកក្រៅអ្នកនៅក្នុងស្រុកមួយចំនួនក៏ហៅថាមានការដាច់ account ជាច្រើនណាថ្ងៃទី21ណាព្រឹត្តិការណ៍ថ្ងៃទី21បាទហើយបន្តមកទៀតអាថ្ងៃទី21នេះកន្លងផុតហើយគណនីរបស់ខ្ញុំឆ្លងផុតហើយហើយថ្ងៃទី27ណាថ្ងៃទី27ម្ដងទៀតថ្ងៃទី27ខែ10ម្ដងទៀតហ្នឹងគឺមានព្រឹត្តិការណ៍ទៀតហើយព្រឹត្តិការណ៍គឺអ្នកទិញលក់មាសមួយចំនួនក៏ដាច់ account ដែរអញ្ចឹងណាតោះឥឡូវមកមើលណាមកមើលគណនីដែលឆ្លងកាត់ព្រឹត្តិការណ៍ណាឆ្លងកាត់ព្រឹត្តិការណ៍ហើយដើរល្អហើយដើរចំណេញទៀត OK នេះណាបាទឥឡូវយើងមកមើលណាបាទនេះណានេះណាណានេះឥឡូវយើងមកមើលរបាយការណ៍របាយការណ៍ហិរញ្ញវត្ថុ all ណានេះទាញឡើងចេះមក OK នេះបងប្អូនណានេះខាងខ្ញុំខាងខ្ញុំដកហ្នឹងដកលុយចំណេញ7200នេះ7244ហើយគាត់ក៏បានត្រូវការលុយ10000គាត់ដក10000ណាដក10000យកទៅរៀបចំការងារផ្សេងមួយទៀត OK បងប្អូនបាទនេះគឺជាហៅថាដំណើរការនៃ AI Casio របស់លោកគ្រូតាតាំងវណ្ណានេះឃើញទេបងប្អូនណានេះ OK តោះ OK ណា OK បាទ OK តោះឥឡូវទៅមើលមួយទៀតណាទៅមើលគណនីមួយទៀតណាបាទនេះនេះបាទណាគណនីមួយទៀតនេះ OK មើលណាយើងមើលយើងយក all history ទៀតអានេះគឺកំពុងតែឈរនៅលើ internet server នៅស្រុកក្រៅបាទណា OK នេះយើងយក all មកយក all យក all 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 ណា all គឺរបាយការណ៍សរុបរួមតាំងពីថ្ងៃបើករហូតដល់បច្ចុប្បន្នកាលណានេះបងប្អូននេះមើលយើងចូលគ្នាម្នាក់500,000ដុល្លារ OK ឃើញទេបាទនេះគ្រប់ចំនួនគ្រប់ចំនួន20000ណាបាទ20000យើងធ្វើការដកលុយចំណេញរហូតដល់2900បន្តមកទៀតយើងក៏យកយើងក៏ដក10000ណាដក10000ទៅរៀបចំគណនីមួយទៀត OK ដូច្នេះហើយយើងគណនីយើងគឺ10000 10000 10000 10000ណាបងប្អូនបាទណានេះឃើញទេបាទនេះក្រុមហ៊ុននេះស្រួលបងប្អូនណាដកលុយចំណេញច័ន្ទសុកមកធនាគារដកស្រួលបាទ5000 10000ដកបាទភ្ញៀវខ្ញុំដកដកស្រួលគេបងប្អូនបាទណាអញ្ចឹងឥឡូវបាទតាំងព្រឹកដល់ឥឡូវកំពុងធ្វើការទៀតហើយព្រឹកមិញខ្ញុំភ្ញាក់ខ្ញុំបើកម៉ោង8បាទព្រឹកមិញខ្ញុំបើកអឺ AI Casio ខ្ញុំម៉ោង8ព្រឹកបាទណាម៉ោង8ព្រឹកម៉ោង8ព្រឹកដល់ឥឡូវវារកបាន14រៀលណាបាទ OK ហ្នឹងហើយតោះឥឡូវទៅទៀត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 ណាទៀតបាទនេះអានេះគឺជារបាយការណ៍មួយទៀតមួយទៀតណាមួយទៀតមួយទៀតខ្ញុំបាំងបន្តិចបាទបាទនេះគឺជារបាយការណ៍មួយទៀតបាទណាបាទបាទមិនរៀងជាប់ឈ្មោះគេតិចខ្ញុំបាំងតិចខ្ញុំ OK របាយការណ៍នេះគឺជារបាយការណ៍ជនជាតិបរទេសបាទរបាយការណ៍ជនជាតិបរទេសណាបាទគាត់ថាថ្ងៃទី21គឺខាងគាត់ដាច់ account បាទហើយថ្ងៃទី27គាត់ហោះមកប្រទេសខ្មែរបើកណនី10000ជាមួយខ្ញុំបាទហើយឥឡូវទៅមើលណាកណនី10000គាត់ណាបើកថ្ងៃទី27ហេងបើកភ្លាមវាចូលចំអា AI កាសចូលធំនៅពេលចំអា AI កាសចូលធំក៏ចំណេញច្រើនបដ ாய் យ៉ាងថ្ងៃ27ហ្នឹងក៏ចំណេញ7 800ជាងបាទហើយថ្ងៃទី28គាត់ដកទៅធនាគារ1100ណាបាទ1100 OK បាទហើយសរុបរួមទួថ្ងៃទី27ណា27 28 29 30 31ថ្ងៃ1ថ្ងៃ2ថ្ងៃ3ថ្ងៃ4កណនីគាត់ចំណេញ2000អឺនេះ2052ដុល្លារ2052ដុល្លារណា2052ដុល្លារអាហ្នឹងគឺអឺរៀងចំណេញច្រើនតិចហើយបាទណាបាទដោយសារតែគាត់ភ្ជាប់នៅអាពេលលាម៉ោងល្ងាចចំអាពេល AI កាសចូលជួធំណាបាទតោះឥឡូវយើងទៅមើលកណនីបន្ទាប់ទៀត OK មើលមានឈ្មោះគេអត់ OK មានបិទសិនបាទអូនេះឈ្មោះនេះគេអនុញ្ញាតឲ្យឃើញអត់អីទេបាទនេះកណនីនេះ10000ដែរបាទ10000ដែរណា10000ដែរណាបើកថ្ងៃទីប៉ុន្មានមើលមើលបាទបើសិនមើលបើកថ្ងៃប៉ុន្មាននេះ10000បើកនៅថ្ងៃទីវ៉ាវវ៉ាវវ៉ាវ OK ណាបើកនៅថ្ងៃទី20ណាថ្ងៃទី20ខែ10ណាថ្ងៃ20ខែ10មកដល់ពេលនេះ9ថ្ងៃ9ថ្ងៃគឺចំណេញ318ដុល្លារ OK តោះហើយតែមើលទៀត OK ណាកអ្នកនេះបើកថ្ងៃទីថ្ងៃសិនបើកសិនអូយកសិនបាទយកអបាទយកអសិនណាហ្នឹងហើយ OK នេះថ្ងៃទី3ថ្ងៃទី3ណាអឺថ្ងៃ3ខែ11ឥឡូវថ្ងៃ4ខែ11បាទចំណេញ152 OK ឥឡូវយើងបិទការងារត្រឹមហ្នឹងសិនបាទណាឥឡូវ បងប្អូនឃើញអាល្អណាឥឡូវតែមើលសម័យកាលអាទៅមើលសម័យកាលគណនីអាអាយ៉ាប់ដង OK ខ្ញុំឲ្យមើលអាយ៉ាប់បំផុតណាអាយ៉ាប់បំផុត OK បាទខ្ញុំឲ្យមើលអាយ៉ាប់បំផុតណាចាំផ្លែណាវាពងដើរដើរទៅលើ server បាទណាបាទចាំផ្លែវាពងដើរទៅលើ internet server បាទ OK នេះគណនីដែលយ៉ាប់ណាហើយយ៉ាប់ហ្នឹងគឺយ៉ាប់ចាញ់គណនីមួយទៀតផងបាទណាហើយគណនីនេះគឺត្រូវបានដោះស្រាយបានស្អាត OK អញ្ចឹងគណនីនេះបងប្អូនឃើញហូល1500កុំភ័យនេះហូលដល់1500គឺខ្ញុំលុកអីណាខ្ញុំលុកហូលដល់1500ហើយយើងទុក equity 7000ដុល្លារណាយើងទុក equity 7000ដុល្លារហើយលុយ7000ហ្នឹងយើងឲ្យ AI cash flow យើងរកមួយថ្ងៃ100ណាមួយថ្ងៃ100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 តោះឥឡូវទៅមើលលទ្ធផលសរុប OK ណាអាតើ AI cash flow ធ្វើបានប៉ុន្មាន OK នេះយើងយក history របាយការណ៍សរុបរួមហើយយក all ណាបាទយក all មកនឹង all ណានេះគាត់បើកថ្ងៃដំបូងគឺថ្ងៃ18ណា18ខែ8 18ខែ8ណាគាត់បញ្ចូល400ដុល្លារ400ដុល្លារ400ដុល្លារណាបាទឥឡូវយើងទៅមើលសរុបរួមមកទៅណាសរុបរួមមកណាគណនីគាត់បានធ្វើការដកចំណេញទៅធនាគារ4369 4369 4369ណាបាទហើយគាត់បញ្ចូល13900 OK ណាហើយឥឡូវណាលុយចំណេញគាត់3200 3201ដុល្លារ OK 3201ដុល្លារណាបាទណាបងបាទ AI កាសូបងប្អូនអូញាក់សាច់បាទណាគេថាអីថាទៅបាទតែក្រុមខ្ញុំបាន AI កាសូសំសំលុយស្រងគេបាទណាហើយឥឡូវមើលអានេះ6 6000ណាបាទ6000មើលគាត់បើកឯណាពូហ្នឹងគាត់ថាបើក8000បើកតាបើកតា3000យេពូនេះបើកទៅបើកទៅបើក8000ហើយអឺបញ្ចូលទៅ6000យ៉ាប់ហ្មងពូនេះណាអូតយកអលបានឃើញហ្នឹងហើយបាទនេះគាត់បើកថ្ងៃទី3ខែ9ណាឥឡូវថ្ងៃ3ខែ9ថ្ងៃ10 OK មួយខែទៅមួយខែមួយខែចំណេញ960បាទណាមួយខែចំណេញ960 OK ហ្នឹងហើយតោះឥឡូវតែមើលទៀតតើឥឡូវបងកណ្ដាលនេះច្រើនណាអូឥឡូវឲ្យមើលអានេះមួយចុះណាកណ្ដាលនេះលុយតែ8200ឯងលុយតែ8200ឯង OK បាទឥឡូវទៅមើលបញ្ចុងថ្ងៃណា OK ណែ8200ណាអឺ8200កណ្ដាលនេះបញ្ចូលថ្ងៃទីបាទអូនៅណាចេះអេយ៉ាប៉ិនេះអត់ដកលុយចំណេញនេះ8200យ៉ាប៉ិនេះបញ្ចូល8200 3200ថ្ងៃទីឥឡូវថាវាយថាមួយខែ10ថ្ងៃទៅហើយយូរទៀតទៅចំណេញនេះនេះ8284ចំណេញ1831ចំណេញ1831ណាចំណេញ8 1831ហើយក៏ដកទៅធនាគារ209ហើយបាទគាត់ថាទុកឲ្យកណនេះឡើងដល់10000ដើម្បីឲ្យខ្ញុំស្រួលធ្វើការ OK ហើយឥឡូវកណនេះឡើងដល់10000ដូចដូចគាត់អឺមានបំណងប្រាថ្នាមែនអញ្ចឹងណាបាទ OK ហ្នឹងណា OK តោះហើយតទៀត OK កណនេះ9000គុតបាទ9000គុត9000គុតឥឡូវយើងទៅមើលថ្ងៃគាត់បញ្ចូលណានេះ9000គុតថ្ងៃគាត់បញ្ចូលហ្នឹងគឺថ្ងៃ20ណាថ្ងៃ20ខែ10ថ្ងៃ20ខែ10ឥឡូវអឺអុយ20ខែ10 10ថ្ងៃ14ថ្ងៃម៉ែ14ថ្ងៃ14ថ្ងៃគាត់ធ្វើការដកទៅធនាគារមកដកដកទៅធនាគារ1620ហើយសរុបសាច់ចំណេញណាសរុបសាច់ចំណេញ1800 OK ហ្នឹង OK ទៅមើលបន្តទៀត OK ណាតោះ right click យក all ណាអឺអានេះគេ OK បញ្ចូលលុយ11200ថ្ងៃទី3ណា11200ថ្ងៃ3ដល់ថ្ងៃ4បាទថ្ងៃ4សាច់ចំណេញសាច់ចំណេញ117ដុល្លារណា117 OK OK តែមើលមួយទៀតណាបាទនេះគឺជាកណនីមួយទៀតដែលគាត់បញ្ចូលយកអសិនណាអូយថតនៅ OK ដែលគាត់បញ្ចូលគាត់បញ្ចូលបាទដែលគាត់បញ្ចូលគាត់បញ្ចូលចាំផ្នែកខ្ញុំយកសិនដោយសាររបាយការណ៍ខ្ញុំចុចភ្លាមភ្លាមហ្មងបាទខ្ញុំអត់មានព្រៀងទុកទេខ្ញុំបើកចុចហ្មងបាទអត់មានរៀបអីណាកាត់តស្អាតអត់ទេ រៀបបើកពី server ឲ្យមើលហ្មងណាបាទនេះអឺគាត់បញ្ចូលថ្ងៃ4វ៉ាវថ្ងៃ4ផ្សំវិញបាទឥឡូវថ្ងៃ5ថ្ងៃ5នៅប្រទេសខ្មែរយើងបាទណាOK ឥឡូវយើងទៅមើលផលចំណេញ79ដុល្លារណា79ដុល្លារតោះបងប្អូនអញ្ចឹងប៉ុណ្ណឹងបានហើយបាទពី AI Casio ក៏សូមជម្រាបលាបងប្អូនណាបាទមើលប៉ុណ្ណឹងបានហើយ OK។